សិរីជាទ្រព្យដ៏ប្រសើរសិរីក្នុងទីនេះគឺជាសេចក្តីល្អឬជាបុណ្យកុសលដែលមនុស្សយើងបានធ្វើទុកមកតាមលំដាប់លំដោយរហូតបានជាបញ្ញនិធិជាគំនោបុណ្យឬជាបុណ្យបារមីដែលជាប់តាមបុគ្គលអ្នកធ្វើនោះរហូតមកនឹងឯងសិរីគឺជាទីមកហើយស្ថិតនៅនៃភោគៈទាំងឡាយដោយសេចក្តីថាភោគសម្បត្តិទាំងឡាយហាក់ដូចជាចូលចិត្តតែមនុស្សណាដែលមានសិរីនៅក្នុងខ្លួនអញ្ចឹងរីឯបុគ្គលណាមិនមានសិរីនៅក្នុងខ្លួនឬអស់សិរីសម្បត្តិមិនប្រាថ្នានៅជាមួយឡើយមនុស្សយើងសូម្បីបានភោគសម្បត្តិមកអំពីគំនោមរតកក្តីបានមកអំពីអំពើអ្វីអ្វីផ្សេងផ្សេងក្តីតែកាលណាខ្វះសេរីហើយភោគសម្បត្តិទាំងអស់នោះរមែងសន្សិនសន្សិនអស់ទៅអស់ទៅពេលខ្លះសម្បត្តិថ្មីដែលបានមកនោះត្រឡប់ទៅជាមកនាំយកសម្បត្តិចាស់ឲ្យពីអ្នកទៅជាមួយក៏មានថែមទាំងគ្រោះថ្នាក់ដល់ខ្លួនជាម្ចាស់ទៀតផងបុណ្យដែលចាប់ថាជាសិរីនោះបានដល់បុណ្យគឺការប្រព្រឹត្តធម៌ដែលជាសេចក្តីល្អផ្សេងផ្សេងដូចជាការមានមេត្តាករុណាការអើពើទំនុកបំរុងការមានអាជីពសុចរិតការនិយាយពីរោះការគោរពអោនលំទោនជាដើមដែលធ្វើឲ្យអ្នកដទៃពេញចិត្តចិត្តដិតស្និទ្ធស្នាលនិងជាឧបការៈជួយឲ្យខ្លួនឯងមានសេចក្តីចម្រើនឈានឡើងដោយលំដាប់រួមទាំងការវាចាកនៅអំពើអាក្រក់ទុច្ចរិតគ្រប់បែបវាចាកអបាយមុខគ្រប់ប្រការហើយមានព្យាយាមមិនខ្ជិលច្រអូសក្នុងការងារផ្សេងផ្សេងផងទាំងអស់នេះឯងគឺជាសិរីរបស់មនុស្សមនុស្សដែលប្រព្រឹត្តធម៌ដោយពោលមកនេះចាត់ថាជាមនុស្សមានសិរីនិងសំគួរជាមនុស្សប្រភេទជាទីមកហើយស្ថិតនៅនៃភោគៈទាំងឡាយចំណែកបុគ្គលមិនប្រព្រឹត្តធម៌វាចាកទុច្ចរិតមិនបានញៀនក្នុងអបាយមុខសពគ្រប់ដូចនេះទោះជាបានទ្រព្យសម្បត្តិពីណាមកក៏ដោយក៏នៅមិនយូរឡើយត្រឹមតែមួយថ្ងៃពីរថ្ងៃក៏នឹងមានហេតុឲ្យទ្រព្យចេញចាកទៅនៅជាមួយមនុស្សមានសិរីវិញដោយពិតសិរីនេះនៅជាមួយអ្នកណាគឺជារបស់អ្នកនោះមិនអាចខ្ចីគ្នាឬសូមឬលួចបានឡើយមិនមែនដូចជាទ្រព្យខាងក្រៅដែលអាចខ្ចីគ្នាជាដើមបាននោះទេយ៉ាងទៀតសិរីបានដល់ភាពជាធំមានឋានៈខ្ពង់ខ្ពស់មានស័ក្តិមានយសដោយបុណ្យបារមីចាស់ឬបុណ្យថ្មីក៏ដោយដោយការចេះដឹងព្រមដោយសមត្ថភាពពិតប្រាកដក៏ដោយអ្នកនោះរមែងបានទទួលនៅទ្រព្យសម្បត្តិទាំងឡាយដែលមកអំពីគ្រប់ទិសទាំងពួងព្រោះមានភាពជាធំនោះឯងដោយហេតុនោះបើត្រូវការឲ្យមានសិរីសួស្តីក្នុងខ្លួនឬនៅជាមួយខ្លួនត្រូវសាងសិរីសួស្តីនោះដោយការប្រព្រឹត្តខ្លួនឲ្យជាមនុស្សល្អជាមនុស្សយល់ហេតុយល់ផលនិងមានគុណធម៌មានទឹកចិត្តមិនឃើញតែខ្លួនឯងមានព្យាយាមមមួនចេះប្រយ័ត្នមានកតញ្ញូតាធម៌មានសិលគ្រប់គ្រងអាជីពធ្វើតែការងារប្រសិជ្ជៈទោសវាចាអបាយមុខដោយដាច់ខាតលៈពោលគឺចេះរៀបចំជីវិតឲ្យជាទីកើតឡើងនិងជាទីអាស្រ័យនៅនៃសិរីសួស្តីនឹងឯងមនុស្សមានសិរី នៅក្នុងទីណារមែងធ្វើឲ្យទីនោះចម្រើននៅក្នុងគ្រួសារណាគ្រួសារនោះក៏មានការរស់នៅជាសុខមានលាភមានយសមានទ្រព្យសម្បត្តិស្ដុកស្ដំគង់វង្សនិងមានភាពត្រជាក់ត្រជុំក្នុងក្រុមគ្រួសារនោះសិរីទៅជាទ្រព្យដ៏ប្រសើរនិងជាទីស្ថិតនៅនៃភោគៈទាំងឡាយដ៏ពិតប្រាកដទី2ចំណុចខ្វះខាតនៃជីវិតពេលខ្លះយើងអាចកើតសេចក្តីសង្ស័យឡើងថាបុគ្គលនោះគេល្អគ្រប់យ៉ាងការចេះដឹងនិងសមត្ថភាពផ្សេងផ្សេងទៀតក៏ល្អការប្រព្រឹត្តជាទូទៅក៏ល្អការប្រព្រឹត្តជាទូទៅក៏ល្អឯមុខនាទីការងារក៏ខ្ពង់ខ្ពស់សេចក្តីព្យាយាមព្រមទាំងអធ្យាស្រ័យមេត្រីភាពក៏គួរឲ្យគោរពរាប់អានប៉ុន្តែហេតុដូចម្ដេចទៅគេនោះមិនចម្រើនរុងរឿងឲ្យសមនឹងការងារមានតែរឿងរ៉ាវមិនចេះជាប់ទៅវិញពុំនោះសោតទេគឺមិនមានអ្នកណាឃើញដល់សេចក្តីល្អរបស់គេទាំងនោះម្ដេចក៏សេចក្តីល្អដែលគេធ្វើនោះមិនជួយគេផងណយើងអាចសង្ស័យយ៉ាងនេះក្នុងអ្នកដទៃពេលខ្លះក៏សង្ស័យចំពោះខ្លួនឯងកាលគិតរកចម្លើយត្រឹមត្រូវមិនឃើញក៏ត្រឡប់ជាគិតយល់ថាធ្វើល្អមិនបានល្អទៅវិញតាមពិតមនុស្សយើងជាទូទៅរមែងមានល្អហើយក៏មានមិនល្អផងដែរប៉ុន្តែកាលដែលមានល្អច្រើនទៅនៅក្នុងផ្នែកផ្សេងផ្សេងយើងក៏រមែងមើលរំលងនៅអ្វីដែលមិនល្អទាំងអ្វីដែលមិនល្អនោះមាននៅក្នុងខ្លួនផងដែរដូចក្នុងករណីខាងដើមអញ្ចឹងមនុស្សដែលយើងមើលថាល្អនោះយើងសាកសង្កេតរកចំណុចខ្វះខាតដែលធ្វើឲ្យគេមិនបានចម្រើនរុងរឿងក្នុងជីវិតទៅមើលយើងនឹងអាចឃើញបានទាំងដែលចំណុចខ្វះខាតដែលយើងបានរកឃើញនោះអាចជាចំណុចខ្វះខាតដ៏សំខាន់ខ្លាំងរបស់គេក៏មានដែរគឺគេអាចល្អខាងក្រៅដែលយើងមើលឃើញគ្រប់យ៉ាងតែគេអាចខ្វះសេចក្តីល្អខាងក្នុងពុំនោះសោតទេគឺគេខ្វះសេចក្តីល្អពីជាតិមុនមកការខ្វះខាតសេចក្តីល្អខាងក្នុងដែលជាចំណុចខ្វះខាតដ៏សំខាន់ខ្លាំងនោះគឺខ្វះខាតការនឹករលឹកដល់សេចក្តីល្អរបស់អ្នកដទៃព្រមទាំងទទួលយកថាជាសេចក្តីល្អពិតហើយចរិតទុកក្នុងបេះដូងរបស់ខ្លួននិងរកឱកាសតបស្នងរហូតតទៅកតញ្ញូតាធម៌ចាត់ជាគុណធម៌ដ៏សំខាន់ជាភូមិឋាននៃជីវិតបុគ្គលណាមាននៅកតញ្ញូតាធម៌បុគ្គលនោះគឺជាអ្នកមានគ្រឹះនៃជីវិតមាំតំជីវិតរបស់គេរមែងរុងរឿងខ្ពង់ខ្ពស់តទៅបុគ្គលណាខ្វះខាតនៅកតញ្ញូតាធម៌ឈ្មោះថាខ្វះខាតនៅគ្រឹះដ៏មាំតំក្នុងជីវិតសូម្បីបុគ្គលនោះមានសេចក្តីល្អផ្សេងផ្សេងជាខាងក្រៅ100មុខក៏ដោយបើខ្វះខាតនៅកតញ្ញូតាធម៌ហើយគឺមិនអាចរុងរឿងទៅបានយូរប៉ុន្មានឡើយដោយអាគារធំធំដែលគ្រឹះមិនមាំតំដូច្នោះឯងសំបីតាក់តែងលំអធ្វើឲ្យស្អាតស្រស់យ៉ាងណាក៏ដោយថ្ងៃណាមួយមិនយូរឡើយនឹងបាក់ស្រុតជាមិនខានមានអាគារខ្លះសាងមិនទាន់ទាំងរួចផងក៏ត្រូវស្រុតបាក់ទៅហើយយ៉ាងណាមនុស្សដែលខ្វះខាតនៅកតញ្ញូតាធម៌ក៏ឈ្មោះថាខ្វះខាតនៅគ្រឹះមាំនៃជីវិតក៏ដូចគ្នាដែរព្រោះដូច្នោះក្នុងករណីដែលយើងឃើញថាគេល្អគ្រប់យ៉ាងហេតុដូចម្ដេចបានជាមិនចម្រើននោះគឺគេអាចមានការខ្វះខាតនៅអ្វីៗដែលយើងមិនអាចដឹងឬមិនអាចមើលឃើញបានព្រោះថាគ្រប់យ៉ាងមិនអាចកើតឡើងបានឡើយកាលណាបើខ្វះបច្ច័យគ្រប់គ្រាន់ កតញ្ញូតាធម៌ត្រូវឲ្យប្រព្រឹត្តទៅដល់បុព្វការីទាំងអស់មិនចំពោះតែមេដាបិតានោះទេគឺយើងមិនត្រូវរមិលគុណដល់អ្នកណាអ្នកណាឡើយសូម្បីតែអ្នកដទៃដែលធ្លាប់មានគុណបន្តិចបន្តួចយ៉ាងណាក៏ដោយដូចជាត្រឹមតែបាយមួយដុំទឹកមួយផ្សិលជាដើមដែលគេបានឲ្យដល់យើងដោយទឹកចិត្តគឺយើងត្រូវចាំទុកថានោះជាគុណបុណ្យដែលយើងគួររកឱកាសតបស្នងឲ្យបានយ៉ាងហោចណាស់ក៏ម្ដងដែរយ៉ាងនេះទៅឈ្មោះថាជាមនុស្សល្អនោះយើងគ្រប់គ្នាក៏គួរតែនឹករលឹកមើលថាតើខ្វះខាតនៅចំណុចការដឹងគុណនេះដែរឬទេកុំចេះតែសង្ស័យថាក្រែងធ្វើល្អមិនបានល្អនោះធ្វើជាមនុស្សត្រូវតែយល់ពីហេតុផលទី3ការព្រមព្រៀងគ្នាសុខាសង្ឃសសាមគ្គីការព្រមព្រៀងគ្នានៃពួកក្រុមនាំមកនៅសេចក្តីសុខនេះគឺព្រះពុទ្ធតម្រាស់ដែលព្រះអង្គត្រាស់ជាង2500ឆ្នាំហើយជាសេចក្តីពិតរហូតមកនិងរហូតទៅការព្រមព្រៀងគ្នានាំឲ្យសម្រេចនៅការងារដែលធ្វើគ្រប់យ៉ាងមិនថាការងារនោះជាការងារលំបាកឬក៏ងាយស្រួលឡើយការព្រមព្រៀងនេះត្រូវចាប់ផ្ដើមពីចិត្តទៅមុនរួចហើយត្រូវព្រមព្រៀងដោយវាចាទីបំផុតត្រូវព្រមព្រៀងដោយកាយតាមលំដាប់លំដោយដូច្នេះឯងការសាងនៅសេចក្តីព្រមព្រៀងឲ្យកើតឡើងក្នុងពួកក្រុមនោះជារឿងដែលត្រូវសិក្សាព្រោះមានរបៀបបែបបទព្រមទាំងឧបាយនិងវិធីផ្សេងផ្សេងច្រើនបែបច្រើនយ៉ាងប៉ុន្តែដែលសំខាន់ក្នុងលំដាប់ដំបូងគឺត្រូវឲ្យសេចក្តីសំខាន់ដល់គ្នានឹងគ្នាយើងត្រូវមានការគិតថាមនុស្សយើងម្នាក់ម្នាក់សុទ្ធតែមាននៅសេចក្តីសំខាន់រៀងរៀងខ្លួនទោះបីសេចក្តីសំខាន់នោះតិចខ្លាំងខុសគ្នាយ៉ាងណាក៏ដោយការឲ្យសេចក្តីសំខាន់ដល់គ្នានឹងគ្នាធ្វើឲ្យមនុស្សគ្រប់គ្នាសប្បាយចិត្តហើយមានកម្លាំងចិត្តព្រោះឃើញសេចក្តីសំខាន់របស់ខ្លួនឯងថាខ្លួនឯងក៏មាននៅយសសេរីមានសេចក្តីសំខាន់ក្នុងការរួមចំណែកក្នុងពួកក្រុមផងដែរផ្ទុយមកវិញបើក្នុងពួកគណៈមានការមើលងាយមើលថោកគ្នាមិនឲ្យសេចក្តីសំខាន់ដល់អ្នកដទៃផងលើកតម្កើងតែខ្លួនឯងឬបក្សពួករបស់ខ្លួនសង្កត់សង្កិនបន្តបង្អាប់ដល់អ្នកដទៃឬបក្សពួកអ្នកដទៃគិតថាមានតែខ្លួនឯងប៉ុណ្ណោះដែលសមធ្វើជាអ្នកធំអ្នកដទៃបានត្រឹមតែជាបរិវារប៉ុណ្ណោះយ៉ាងនេះប្រកបជាក្នុងពួកគណៈនោះនោះមិនអាចស្ថិតនៅបានយឺនយូរឡើយនឹងបែកបាក់គ្នាជាពុំខានឯការងារដែលរួមគ្នាធ្វើមកតាំងតែពីដំបូងនោះក៏មិនអាចបានសម្រេចដល់ទិសដៅឡើយវាជាការដួលរលំព្រោះបែកបាក់គ្នានឹងឯងដូច្នេះយើងត្រូវចេះឲ្យសេចក្តីសំខាន់ដល់អ្នកដទៃផងក្នុងពេលធ្វើការរួមគ្នាហើយចាំសង្កេតមើលផលល្អចុះព្រោះអ្នកណាអ្នកណាក៏មិនត្រូវការឲ្យខ្លួនអន់ថយដែរគ្រប់គ្នាចង់មានមុខមាត់យសសេរីចង់បានទទួលការលើកតម្កើងឲ្យប្រកបក្នុងពួកគណៈជាមួយគ្នាទាំងអស់នោះឯងជាបន្តមកទៀតគោលធម៌ដែលត្រូវអនុវត្តដើម្បីឲ្យពួកក្រុមនិងការងារពួកក្រុមនោះមានភាពថិតថេរគឺសារ៉ានិយធម៌6ប្រការ1មេត្តាកាយកម្មការសម្ដែងចេញតាមផ្លូវកាយដោយមេត្តាមានការជួយគ្នាដោយកម្លាំងកាយនិងការសម្ដែងអាកប្បកិរិយាសុភាពរៀបសារគោរពរាប់អានគ្នាជាដើម2មេត្តាវិជ័យកម្មការសម្ដែងចេញតាមផ្លូវវាចាដោយមេត្តាមានការប្រាប់ការណែនាំរំលឹកដាស់តឿនដោយបំណងល្អនិងពោលវាចាសុភាពដល់គ្នាជាដើម 3មេត្តាមនោកម្មការគិតដល់គ្នាដោយមេត្តាមានការមើលគ្នាក្នុងផ្លូវល្អគិតល្អដល់គ្នាគិតរកប្រយោជន៍ឲ្យបានសម្រេចដល់អ្នកដទៃនិងមានទឹកមុខស្រស់បោះញញឹមសមរម្យជាដើម4សាធារណៈភោគីបែងចែកលាភដែលប្រកបដោយធម៌បានមកតាមធម៌ឲ្យដល់ពួកក្រុមជាទូទៅ5សីលសាមញ្ញតាមានការប្រព្រឹត្តសុចរិតស្មើគ្នាជាមួយអ្នកដទៃមិនធ្វើខ្លួនឲ្យជាទីរង្គៀសដល់ពួកក្រុមឡើយ6ទិដ្ឋិសាមញ្ញតាមានការឃើញត្រូវរួមគ្នាជាមួយពួកក្រុមប្រព្រឹត្តទៅរកការកម្ចាត់បង់នៅបញ្ហាផ្សេងៗធម៌ទាំង6យ៉ាងនេះនាំឲ្យមានការនឹករលឹករកគ្នានិងស្រស់ស្រួលគ្នាជាការដើរឆ្ពោះទៅរកសេចក្តីសុខរបស់ពួកក្រុមការព្រមព្រៀងគ្នាគឺជាការជួយគ្នាឲ្យសម្រេចនៅការងារដែលការងារនោះមិនអាចសម្រេចទៅបានដោយកម្លាំងយើងម្នាក់ឯងឡើយកាលណាបើការងារតូចធំបានសម្រេចយើងក្តីពួកក្រុមក្តីសង្គមជាតិក្តីរមែងចម្រើនរុងរឿងការព្រមព្រៀងគ្នានៃពួកក្រុមការងារតូចធំពុំលំបាកបើបែកបាក់គ្នាទុកឥតស្រាកស្រកេស្រកាការពុំស្រេចប្រៀបដូចជាមគ្គអង្គ8នៅជាលោកីកាត់មិនដាច់ព្រោះមិនគ្រប់អង្គទៅមិនស្រេចលោកតរៈផ្ដាច់ព្រោះព្រមព្រៀងទី4ត្រួតត្រាមើលខ្លួនឯងប្រកដីមនុស្សយើងច្រើនតែសម្លឹងមើលអ្នកដទៃពិចារណាវែកញែកគ្នាពីអ្នកដទៃនិងច្រើនតែមើលឃើញកំហុសរបស់គេប៉ុណ្ណោះសភាពបែបនេះព្រោះមកអំពីគុណភាពរបស់ចិត្តក្នុងពេលសម្លឹងមើលបើអ្នកសម្លឹងមានចិត្តលំអៀងទៅក្នុងផ្លូវដែលមិនល្អស្រេចជាមុនហើយនោះការសម្លឹងក៏រមែងឈៀងទៅរកតែចំណុចខ្វះខាតរបស់គេប៉ុណ្ណោះគឺមើលរំលងសេចក្តីល្អប្រសើររបស់គេទៅទាំងអស់ក្នុងការសម្លឹងមើលនេះប្រសិនបើមានចិត្តលំអៀងទៅក្នុងសេចក្តីស្រឡាញ់ដោយមានការនិយមរាប់អានជាគ្នាឯងមកវិញនោះការសម្លឹងក៏រមែងឈៀងទៅរកតែចំណុចល្អរបស់គេសំបីចំណុចល្អនោះមានតិចក៏ឃើញច្រើនហើយលើកយកមករៀបរាប់ពណ៌នាវែងឆ្ងាយឯចំណុចខ្វះខាតវិញសំបីមើលឃើញហើយក៏រំលងចោលទៅមិនយកចិត្តទុកដាក់ឡើយទោះជាការសម្លឹងមើលអ្នកដទៃដោយមិនលំអៀងយ៉ាងណាក៏ដោយក៏មិនប្រសើរដូចជាការសម្លឹងមើលខ្លួនឯងដែរជាការពិតដែលថាមានមនុស្សមិនតិចអ្នកមានការសប្បាយចិត្តក្នុងការចាំចាប់កំហុសអ្នកដទៃឬថាមានសេចក្តីសុខក្នុងការប្រជុំគ្នានិយាយនិន្ទាពីអ្នកនេះពីអ្នកនោះព្រមខាតពេលក្នុងការតាមដានរឿងរ៉ាវព្រមខូចពេលក្នុងការរងចាំមើលផលចាញ់ឈ្នះរបស់គេព្រមឲ្យពេលវេលាសម្រាប់ជីវិតរបស់ខ្លួនដោយគ្រាន់តែបដូរយកបាននៅការសប្បាយចិត្តបន្តិចបន្តួចឬដោយគ្រាន់តែបានសរណុកមាត់ក្នុងការនិយាយពីគេប៉ុណ្ណោះអ្នកណាយ៉ាងម៉េចអ្នកណាធ្វើអ្វីនៅឯណាគឺដឹងសពដឹងគ្រប់ឥតល្អន់ម៉ត់ចត់ថែមទាំងចេះវែកញែកទៀតផងថាវាគួរតែយ៉ាងនេះវាគួរតែយ៉ាងនោះគឺតាំងខ្លួនជាអ្នកជំនាញក្នុងគ្រប់រឿងក្នុងពេលដែលអង្គុយវែកញែកពីរឿងអ្នកដទៃនោះរឿងរបស់ខ្លួនឯងនិងរឿងក្នុងក្រុមគ្រួសាររបស់ខ្លួនក៏កំពុងតែនៅដោះស្រាយមិនចេញនៅខ្វះខាតប្រាក់ណាមួយអត់ការធ្វើឯប្តីប្រពន្ធខ្លួនឯងមិនសូវត្រូវគ្នាឡាបញ្ហាទាំងអស់នេះត្រឡប់ជាមិនគិតមិនពិចារណារកការដោះស្រាយរវល់តែទៅគិតរឿងអ្នកដទៃដែលមិនមែនជារឿងរបស់ខ្លួនឯងសោះព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងឲ្យសម្លឹងមើលរឿងរ៉ាវរបស់ខ្លួនឯងឲ្យច្រើន តើអ្វីដែលខ្លួនឯងបានធ្វើហើយនិងអ្វីដែលខ្លួនឯងនៅមិនទាន់បានធ្វើយ៉ាងទៀតត្រូវពិនិត្យមើលទោសកំហុសឬចំណុចខ្វះខាតរបស់ខ្លួនទោះជាលំបាកក្នុងការសម្លឹងមើលយ៉ាងណាក៏ដោយ។